ជាងកតេបណ្ឌិតនេះវាមានយំនៃ3យំនៃទី1គឺត្រង់កតេបណ្ឌិតមកពីកតេបូកនឹងបណ្ឌិតអេយំនៃទី2កតេបណ្ឌិតមានន័យថាម៉េចគឺជាចំណេះដឹងពិតប្រាកដស្ដីពីមូលហេតុគ្រប់អ្វីៗទាំងអស់អេដល់យំនៃទី3កតេបណ្ឌិតមានន័យថាម៉េចគឺជាដំណោះស្រាយបញ្ហាប្រកបដោយប្រាជ្ញាញាណហើយលទ្ធផលស្របទៅនឹងការរំពឹងទុកអញ្ចឹងអ្នកដែលដោះស្រាយបញ្ហាគេមានដោះស្រាយប្រកបដោយបទពិសោធន៍គឺគេគិតពីលទ្ធផលហើយបានទីចាប់ដល់ធ្វើការដោះស្រាយអេគេគិតហើយបានទីចាប់ដល់ធ្វើការដោះស្រាយអានេះបទពិសោធន៍គឺមានយុទ្ធនាការ3ហើយពាក្យថាបទពិសោធន៍គឺយើងសិក្សាបន្តទៀតនៅក្នុងហ្នឹងបណ្ឌិតបាននិយាយទៅតាមពុទ្ធសាសនាគឺសំខាន់តែគេហៅថាទ្វាររបស់យើងណាយើងគឺមនុស្សយើងម្នាក់ៗមានទ្វារ3ទី1គឺទ្វារកាយទី2គឺទ្វារចិត្តទី3គឺទ្វារវិជ្ជាអញ្ចឹងគេចង់បង្ហាញថាដែលពុទ្ធសាសនាគេហៅថាបណ្ឌិតបានគឺគេសង្កត់ថាបុគ្គលហ្នឹងជាបណ្ឌិតបានលក្ខណៈនៃការសង្កលមាន3ទី1គឺសុខចិត្តតេតចិត្តគិតអ្វីគឺគិតតែគុណិតល្អឃើញទេចឹងបើកាលណាយើងគិតគុណិតល្អមានន័យថាម៉េចគឺយើងគិតទៅលើប្រយោជន៍យើងគិតទៅលើប្រយោជន៍2គឺប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកដទៃបើកាលណាយើងគិតតែប្រយោជន៍ខ្លួនឯងគេប្រវាញ់អ្នកដទៃជិះជាន់អ្នកដទៃធ្វើបាបអ្នកដទៃដាក់បាយយកមកធ្វើជាប្រយោជន៍ខ្លួនឯងអាហ្នឹងមិនឈ្មោះថាបណ្ឌិតទេបើសិនជាយើងគិតតែអ្នកដទៃយើងអត់គិតខ្លួនឯងទេលះបង់ខ្លួនឯងចោលគិតតែជួយអ្នកដទៃហើយលះបង់ខ្លួនឯងចោលអាហ្នឹងក៏មិនឈ្មោះថាបណ្ឌិតដែរចឹងតែគេហៅថាបណ្ឌិតបានលុះត្រាណាតែអ្នកស្គាល់នៅប្រយោជន៍ពីរគឺប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកដទៃហើយប្រយោជន៍ខ្លួនឯងក៏ប្រឹកប្រយោជន៍អ្នកដទៃក៏ធ្វើឃើញទេអាហ្នឹងហើយដែលគេហៅថាបណ្ឌិតឃើញសម័យនេះតាមពុទ្ធសាសនាសម័យអត់ប្របាទេធ្វើម៉េចអាខ្លួនយើងហ្នឹងយើងអាបាញ់ហ្នឹងយើងលះឲ្យបានទី1គឺគិតអ្វីគិតដោយគំនិតអស់ទី2សុភាសិតភាសីនិយាយអ្វីគឺនិយាយដោយសម្ដីល្អឃើញទេសម្ដីល្អសម្ដីបែបម៉េចគេប្រើពាក្យថាអ្នកធុវេជ្ជាឬក៏បុព្វវេជ្ជាអ្នកធុវេជ្ជាសម្ដីហ្នឹងគឺផ្អែមហើយមានគុណប្រយោជន៍ដូចទឹកឃ្មុំយ៉ាងហ៎យើងសួរថាតើទឹកឃ្មុំនេះមានមនុស្សណាបដិសេធមិនត្រូវការអត់អត់ដល់លឺសូតទឹកឃ្មុំយើងលឺសូតទឹកឃ្មុំដាក់តែមានរសជាតិឆ្ងាញ់ហើយវាអាចព្យាបាលរោគផ្សេងផ្សេងទៀតអញ្ចឹងអ្នកណាក៏ចង់ក្រេបទឹកឃ្មុំដែរយ៉ាងណាមិញសម្ដីរបស់ពលយើងបើកាលណាមានគុណប្រយោជន៍ដល់មហាសាសម្រាប់គេគឺយើងនិយាយអីក៏គេចង់ស្ដាប់តែបើសិនជាមិនមានប្រយោជន៍សម្រាប់គេគឺនិយាយទៅគឺគ្មានអ្នកចង់ស្ដាប់ទេចឹងគេថាអ្នកធុវេជ្ជាសម្ដីដូចទឹកឃ្មុំយ៉ាង
ដល់បព្វវេជ្ជាគេថាសំដីផែមលហែមនោះមានរសជាតិវាដូចជាផ្កាយការបើកាលណាវាមានក្លិនក្រអូបអ្នកណាក៏ចង់នៅចិត្តហ្នឹងហេអ្នកណាក៏ចង់ស្រោមដល់រសជាតិនៃក្លិនកាហ្នឹងដែរចឹងសំដីរបស់ពលយើងគឺវាជាមកចឹងដល់ពេលអាទី3សុបតកម្មការីធ្វើអីគឺបើកាលណាគេនិយាយពីធ្វើកាយហ៎ធ្វើដោយទង្វើល្អធ្វើដោយទង្វើល្អចឹងបើកាលណាយើងធ្វើដោយទង្វើល្អមានន័យថាយើងប្រាជ្ញាអំពីទង្វើក្រពើហើយតែ3ហ្នឹងទេទី1គឺកំណត់របស់បញ្ញើគិតដោយល្អបើកាលណាគិតដោយល្អវាផ្កោះឲ្យវាភ្ជាប់នៅក្នុងកំណត់របស់បញ្ញើគឺមានមេត្តាករុណាហ៎យើងអត់មានពីពីអត់មានថាកុំគួនយើងអត់មានចង់បំផាយអ្នកដទៃទេទី2និយាយល្អទី3ធ្វើល្អគេតាមពុទ្ធសាសនាគឺនិយាយហើយបើកាលណាយើងលះបង់នូវប្រយោជន៍ពីហ្នឹងគេថាម៉េចវេអធិរនេតេឆន្ទៃតេជាមាននោះហ៎បកគលណាដែលកាត់ផ្ដាច់បំផ្លាញនូវប្រយោជន៍ពីគឺប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកដទៃបកគលនោះអត់ឈ្មោះតាពីនេះហើយបណ្ឌិតឯពីនខុសគ្នាបណ្ឌិតគេសំដៅទៅលើអ្នកចេះដឹងពីនគេសំដៅទៅលើឯងអ្នកដំណងខ្លៅឬក៏អ្នកមិនចេះចេះដឹងចេះគេព្រៀងថាបណ្ឌិតឯនឹងពីនហាក់បីដូចជាបណ្ឌិតគេនៅក្នុងបន្ទុកគឺមានពន្លឺមើលស្អីក៏មើលវត្តអស់ស្អីក៏ច្បាស់ដល់ពេលជន់ដែលមិនចេះដឹងហាក់បីដូចជាយើងនៅក្នុងបន្ទប់មួយពោពេញទៅដោយភាពងងឹតណែបើកាលណាភាពមានភាពងងឹតគេប្រើពាក្យថាអន្តកាអន្តកាគឺភាពងងឹតខ្មៅងងឹតដែលវាគ្រប់ដណ្ដប់ហើយគឺយើងមើលស្អីក៏អត់ឃើញដែរពេលនេះមើលស្អីក៏អត់ឃើញចាំបានអ្នកវិទ្យាសាស្ត្រគេតែងតែជំរុញចិត្តរបស់មនុស្សគេថាម៉េចមនុស្សយើងគឺខ្វល់ខ្វាយតែមុខកលោបៃខំប្រហាក់ហេតុនេះហេតុអីបានគេមានភាពល្អផ្សារគេមានចិត្តគូគូហើយយើងសួរថាតើយើងអាចធ្វើបានទៅគេគឺយើងត្រូវតែប្រឹងហេតុដើម្បីឈានទៅអាកម្មភាពល្អផ្សារសម្រាប់ជីវិត